បាទជំរាបសួរពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូនិងអាណាព្យាបាលសិស្សជាទីមេត្រីអឺសុស្ដីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាខ្ញុំបាទឈ្មោះហេងចន្ទថនគឺជាគ្រូកណិតគីនៃវិទ្យាល័យបឹងព្រៃបាទថ្ងៃនេះគឺខ្ញុំនឹងលើកយកប្រធានប័ត្រថ្មីមួយគឺទាក់ទងជាមួយនឹងមុំដែលគុំឡាងរាងប្លង់2នៅក្នុងលំហដែលស្ថិតនៅក្នុងមេរៀនឆ្នាក់ទី12 អនុអនុវត្តនៃផលគុណ2 Victor បាទតោះយើងចាប់ប្ដាំទាំងអស់គ្នាវត្ថុអំណងនៅក្នុងមេរៀននេះគឺចង់ឲ្យបងអូនប្រើប្រាស់ឧបករណ៍មុមកុំរៀបផ្លង់ពីនៅក្នុងលំហដើម្បីដោះស្រាយលំហាត់អតកតងជាមួយនឹងមុមកុំឲ្យបានត្រឹមត្រូវបាទហើយអមេរៀននេះដែរគឺខ្ញុំលើកយកពីសិភៅកណិបជាថ្នាក់ C12 កម្រិតខ្ពស់បាទបងប្អូនអាចទៅមើលផ្នែកធនធានមីរបងប្អូនເຄີຍចំណុចតាក់តងជាមួយនឹងមុំគុំរវាង2 vector នៅក្នុងលំហហើយអូខេឥឡូវមុននឹងចាប់ផ្ដើមមេរៀនគឺគោលរំលឹកតាក់តងជាមួយនឹង vector បន្តិចទី1គឺបើសិនហើយយើងមាន vector 2គឺ vector oi មានកូអរណេ0 0 - 2ន <t> ិង v មានកូអរណេ1 <tuo> 0 - 1រកមុំកុំរវាង vector ទាំងពីរតើយើងធ្វើយ៉ាងម៉េចអញ្ចឹងដើម្បីរកមុំកុំរវាង vector ទាំងពីរគឺយើងត្រូវប្រើ product scalar បានយើងអាចគណនាចេញបាទអញ្ចឹងរូបមន្ត product scalar យើងនឹងដឹងហើយថាបើសិនជា oi scalar v យើងអាច អឺរោបានគឺស្មើជាមួយណមអ៊ុយគុណជាមួយណមវ៉េហើយគុណនឹងកុសអាល់ហ្វាអ្វីដែលយើងត្រូវរកគឺកុសអាល់ហ្វាហ្នឹងតើកុសអាល់ហ្វាស្មើប៉ុន្មានយើងបោះអាណមអ៊ុយម៉េចទៅណមវ៉េបោះម៉េចទៅយើងនឹងឃើញថាកុសអាល់ហ្វាយើងគឺស្មើជាមួយនឹងអ៊ុយស្កាឡែវ៉េចែកជាមួយណមអ៊ុយគុណណមវ៉េបាទបន្តមកទៀតយើងត្រូវចេះរកផលគុណស្កាឡែតើអ៊ុយស្កាឡែវ៉េស្មើអីរូបមន្តវាស្មើអី អុយស្កាឡែវេរូបមົນរបស់យើងគឺស្មើជាមួយនឹង x1 បាទ x2 បូកជាមួយនឹង y1 y2 បូកជាមួយនឹង z1 z2 នេះជារូបមົນផលគុណស្កាឡែយើងហើយមួយទៀតដែរគឺយើងត្រូវដឹងអឺ norm នៃ vector u តើស្មើអីអាហ្នឹងយើងអាចសរសេរបានអាហ្នឹងគឺស្មើជាមួយនឹង √x1² បូកជាមួយនឹង y1² បូកជាមួយនឹង z1² ចឹងទៅអានេះគឺវិធីរ៉នមអញ្ចឹងយើងប្រើរូបមន្ត2ហ្នឹងដើម្បីរកកោសアルファបានហើយអូខេឥឡូវយើងចាប់ផ្ដើមជំនួសចូលកន្លែងអឺកន្លែង នេះគឺ x1 យើងជំនួសហើយ0មក0ហើយគុណមកខាងនេះវិញគឺ1 0គុណនឹង1បូកនឹង0គុណជាមួយនឹង0នេះ0គុណ0 - 2គុណនឹង -1 គុណអានឹងទៅនេះចេញ0នេះក៏ចេញ0អានេះចេញ2ដាក់លេខ2អ៊ីចឹងទៅខាងក្រោម norm norm នេះអុយគឺយើងត្រូវដាក់រឹសបាទរឹសនេះអីគេ 0² 0² - 2² នេះយកអានឹងមកដាក់កា ਰੇ កា ਰੇ ទៅ អាយដូចគ្នាដែរនមវនមវគឺគ្រាន់តែយកអានេះមកដាក់មកគឺ1កា ਰੇ 0កា ਰੇ បូកជាមួយនឹងអឺដក1លើកជាកា ਰੇ ទៅដាក់រឹសទៅហើយយើងគិតលេខអានេះគិតទៅចេញអឺបាទគិតទៅចេញ2អញ្ចឹងយើងដាក់លេខ2មកអានេះគិតទៅចេញរឹស2យើងដាក់រឹស2មកចុងបញ្ចប់យើងសរុបរឹសលេខ2ហើយលេខ2ចោលនៅសល់1លើរឹស2យើងគុណម្បត្តិរ៉ាឌីកាល់ទៅចេញរឹស2ឬ2 នៅពេលដែល கோ សអាល់ហ្វាស្មើជាមួយនឹងឬ2/2បាទ கோ សអាល់ហ្វាស្មើជាមួយនឹងនៅពេលដែល கோ សអាល់ហ្វាស្មើជាមួយនឹងឬ2/2ដូចនេះគេនឹងទាញបានអាល់ហ្វាស្មើមុំ45ដឺក្រេបាទម្ដងទៀតយល់ដឹងហើយនៅពេលដែល கோ សអាល់ហ្វាស្មើជាមួយឬ2/2 មុំ α ត្រូវតែស្មើ 45° អានេះគឺតាមលក្ខណៈអនុគមទិកោនមេត្រគឺអនុគមកោសបាទនេះគឺលោកគ្រូរំលឹកប៉ុណ្ណឹងឥឡូវមកទៀតគឺយើងនឹងបន្តទៅអសនួរភ្ជាប់មេរៀនក្រោយពីប្អូនរៀនមេរៀនមុំគុំនេះក្នុងទីក្នុងលំហហើយបងប្អូននឹងអាចឆ្លើយសនួរទាំងពីរនឹងបាន គឺសំណួរទី1គេនិយាយថាតើមុំគុំរវាងប្លង់2នៅក្នុងលំហនឹងមុំគុំរវាង Vector 2មានលក្ខណៈខុសគ្នាយ៉ាងដូចបេចបាទទៅពេលដែលបងប្អូនរៀនអតកតងជាមួយនឹងមុំគុំរវាងប្លង់2នៅក្នុងលំហឲ្យបងប្អូនអាចឆ្លើយអានឹងបានហើយទី2តើយើងអាចរកសមីការបន្ទាត់ដែលកាត់ឡើងពីប្លង់2គុំគ្នាដោយរបៀបណាបាទ អញ្ចឹងនេះក៏ជាអឺសំណួរដែលអាចឲ្យបងប្អូនឆ្លើយបានដែរបន្ទាប់ពីបងប្អូនរៀនមេរៀននេះចប់បាទអូខេឥឡូវយើងចាប់ផ្ដើមបន្តមេរៀនយើងគឺយើងនិយាយពីអឺប្លង់2ប្រសពគ្នាបានមុំ1បាទអញ្ចឹងយើងមើលតើគឺនេះប្លង់2គឺប្លង់ α មាន vector normal n1 ហើយប្លង់ alpha 2មាន vector normal n 2នេះយើងមើលទៅអាលឺនេះគឺជា alpha 1ហើយអាចុចចុចខាងក្រោមនេះគឺជា alpha 2ហើយអា2ហ្នឹងប្រសពគ្នាបានមុំតេតា1បាទតេតា1នេះយើងមើលបន្តមកទៀតមុំតេតាដែលគុំដោយ plong alpha 1និង alpha 2 គឺស្មើនឹងមុំគុំដោយ vector normal n1 ហើយនឹង n2 បាទអញ្ចឹងអាមុំគុំរវាង vector normal នេះនិង vector normal នេះគឺជាមុំតេតាដែរបាទអញ្ចឹងបើសិនណាជាប្លង់ពីរប្រសពគ្នាបានមុំតេតាមួយ vector 2គឺជា vector normal របស់ប្លង់ទាំងពីរហ្នឹងណាប្រសពគ្នាក៏បាន មុំ1ដែរគឺមុំតេតានឹងឯងអូខេឥឡូវយើងស្រាយរូបមົນបន្តិចប្ររូបមົນផលគុណ স্ ការេយើងនឹងទាញបាន n1 স্ ការេ n2 តាមរូបមົນផលគុណ স্ ការេដូចលោកគ្រូរំលឹកមិញហ្នឹងណាគឺស្មើជាមួយនឹងណោមនៃ n1 គុណជាមួយណោមនៃ n2 គុណជាមួយនឹងកូសតេតាប៉ុន្តែអ្វីដែលយើងត្រូវរកគឺកូសតេតា តោកោសតាស្មើអីយើងបោះអាពីរនេះបោះមកនេះទៅគឺយើងនឹងទាញបានកោសតាស្មើ n1 ស្កាឡែ n2 នេះ n1 ស្កាឡែ n2 ចែកជាមួយនឹងណមនៃ n1 គុណនឹងណមនៃ n2 យើងយកអាពីរនឹងចែកគ្នាទៅបានកោសតាហើយហើយមុំគុំរវាងប្លង់ពីរជាមុំស្រួច កណាមុំស្រួចបាទនេះថាកោសតេតាអត់អាចចេញមកអវិជ្ជមានទេតាមលក្ខណ៍រូបមន្តខាងលើនេះបើយើងជំនួសចូលទៅគឺចេញមកអវិជ្ជមានអញ្ចឹងវាខុសអញ្ចឹងយើងត្រូវកំណត់បាទគេបានលក្ខណៈទូទៅដូចខាងក្រោមនេះជាលក្ខណៈទូទៅរបស់យើងជាទូទៅមុំផ្គុំដោយប្លង់អាល់ហ្វា1និងអាល់ហ្វា2គឺតេតាដែលកោសតេតាស្មើតម្លៃរេខាត្រយើងត្រូវដាក់តម្លៃរេខាត្រវា បើយើងដាក់តម្លៃខាតអទេកោសតតារបស់យើងអាចអវិជ្ជមានអញ្ចឹងមុំនឹងមិនមែនមុំស្រួចទេដើម្បីឲ្យមុំស្រួចលុះត្រាតែកោសតតារបស់យើងវិជ្ជមានអញ្ចឹងដាក់តម្លៃរេខាតវាមកគឺគាត់តែយកអន1 scalare អន2ចែកជាមួយណមអន1គុណជាមួយណមអន2ទៅជាការស្រាច់បាទនេះជារូបមន្តអមុំគុំរវាងប្លង់2គឺប្លង់ α និង ប្លង ja, ់ α1 និង α2 បាទបន្ទាប់មកទៀតយើងកលេសទៅមើលវិបាកវិញម្ដងគេនិយាយថាប្លង់ពីរមាន vector normal n1 និង n2 រៀងគ្នានោះគេទាញបានគេទាញបានយ៉ាងម៉េចទី1បើប្លង់ទាំងពីរហ្នឹងកែងគ្នានោះគេនឹងទាញបានផលគុណ scalar ស្មើ0បាទ បើផុសគុណ scalar ស្មើ0ក៏យើងទាញបានប្លង់ពីរនឹងកែងគ្នាដែរពីរហ្នឹងគឺទៅវិញទៅមកអញ្ចឹងហើយបានគេប្រើឈ្នប់កាលណាអាហ្នឹងឈ្នប់លូត្រាតែបាទអូខេប្លង់ទាំងពីរស្របគ្នាកាលណាយើងអាចចេះថា n1 ស្មើជាមួយនឹង ka n2 ឬក៏ n2 ស្មើ ka n1 ដែល ka ហ្នឹងជាចំនួនពិតខុសពី0បាទ នៅពេលដែល n1 ស្មើជាមួយនឹង ka n2 គេនឹងទាញបាន plong ទាំងពីរនឹងគឺស្របគ្នាបតตอบមកទៀតអូខេយើងមើលសំប្រែអุปទេសអញ្ចឹងដើម្បីអឺរៀនមេរៀននេះបានគឺយើងត្រូវមានឲ្យខ្លះបតវែងដើម្បីគូរូបគូរូបតាក់តងជាមួយនឹងប្លង់បាទទី2กระดาษកាតុង2គុំគ្នា ក you ្ត so so ារកតុងពីរគុំគ្នាបានទៅជាប្លង់ប្លង់បានទៅជាអឺបានទៅជាមុំមួយហើយដែលយើងអាចរមុំនឹងបានទី3យើងអាចប្រើកម្មវិធី G O G Pra បន្តិចទៀតលោកគ្រូនឹងបរហាญកម្មវិធី G O G Pra ដើម្បីឲ្យពួកយើងមើលមុំដែលគុំឡើងរវាងប្លង់ទាំងពីរបាទឥឡូវយើងបន្តទៅមុខទៀតទៅមើលអឺឧទាហរណ៍ម្ដង ប្រតិហាទី1គេនិយាយថាតម្រុយអូតូណូម៉ាល់មានទិសដៅវិជ្ជមាន OEZCA គេឲ្យប្លង់2គឺប្លង់ P1 មានសមីការ X + Z - 4 = 0 Y អត់មានទេបាទហើយប្លង់ P2 គឺ Y - Z - 2 = 0បាទសំណួរទី1កគេនិយាយថា រោគសមីការប៉ារ៉ាម៉ែត្រនៃបន្ទាត់ដែលជាប្រសព្ររវាងប្លង់ទាំងពីរហ្នឹងកណាប្លង់ទាំងពីរប្រសពគ្នាគឺបានបន្ទាត់មួយហើយឥឡូវនេះគឺគេឲ្យរស់អាបន្ទាត់ហ្នឹងបន្ទាត់ P បន្ទាត់ដែលគុំឡើងរវាងប្លង់ P1 ហើយនឹង P2 តើយើងរស់តាមវិធីណាខរោគមុំដែលគុំឡើងរវាងប្លង់ទាំងពីរអានេះគឺយើងប្រើតាមលក្ខណៈទូទៅព្រោះយើងមិនដឹងណាបាទបន្ទាប់មកទៀតយើងមើលចម្លើយវា ករកសមីការប៉ារ៉ាម៉ែត្រនៃបតតដែលជាប្រសពរវាង plong p1 និង p2 អូខេនេះដើម្បីរកសមីការប៉ារ៉ាម៉ែត្រនឹងយើងដឹងហើយថាយើងមានប្លង់2កណាប្លង់2គឺមានអញ្ញត្តប្រមាណ x y ហើយនិង z អានេះគឺមាន x ហើយនិង z អានេះមាន y ហើយនិង z និយាយចំសមីការ2ប៉ុន្តែ មានអញ្ញត្តដល់3អញ្ចឹងដល់3ដកស្រ ாய் សមីការឬក៏ប្រព័ន្ធសមីការ2ហ្នឹងគឺយើងត្រូវតាងមួយមកតាងមួយណាក៏បានដែរក្នុងករណីនេះគឺលោកគ្រូតាង z ស្មើ t យើងអាចតាង y ស្មើ t យើងអាចតាង x ស្មើ t បានដូចគ្នាបាទមួយណាក៏បានដែរឥឡូវនៅពេលដែល z ស្មើ t តើយើងទាញបានយ៉ាងម៉េច យើងដឹងហើយនេះសមីការប្លង់ P1 របស់យើងយើងដាក់មក P1 គឺ x បូកជាមួយនឹង z ស្មើ -4 ស្មើ0ហើយបន្តមកទៀតគឺយើងយកអា t ដែលយើងតាងជា z មិញហ្នឹងណាយកមកជំនួសចូលខាងវិញ z ហើយបោះមកអង្គទី2មក -4 បោះមកនេះចេញ4 z បោះមកនេះចេញ -z បន្តែយើងជំនួស z ដោយ t វាទៅជា- -t អញ្ចឹងតើនេះរក x បន្តមកទៀតប្រើ សមាតកម្មប្លង់ទី2គឺនេះប្លង់ទី2 P2 Y - Z - 2 = 0នោះគេទៀញបាន Y ហើយ Z នេះចំនួន t ដែរទៅហើយបោះមកអង្គទី2ទៅ2 - 2បោះមកនេះចេញ2 - Z បោះមកនេះចេញ+ Z ប៉ុន្តែ Z យើងជា t អញ្ចឹងដាក់ t ទៅអញ្ចឹង X យើងរកឃើញគឺស្មើជាមួយនឹង4 - t Y យើងក៏រកឃើញដែរ2 + t ហើយ Z យើងក៏មានដែរគឺ T យើងបានទៅជាសមីការប៉ារ៉ាម៉ែត្រដែលជាប្រសពរវាងផ្លង់ទាំងពីរហ្នឹងហើយគឺ X = 4 - T តាមរយៈនេះ Y = 2 - T នេះ Z = T នេះតាមរយៈយើងតាង T = R អាហ្នឹងឲ្យគឺជាសមីការប៉ារ៉ាម៉ែត្រដែលជាប្រសពរវាងផ្លង់ P1 និង P2 ហើយ សមីការអឺប៉ារាម៉ែត្រនឹងដែរគឺមាន vector ប្រាប់ទឹះអីគេនេះ vector ប្រាប់ទឹះរបស់វាគឺនៅពីមុខ t គឺ -1 1ហើយនឹង1បាទនេះគឺជាសមីការអឺ vector ប្រាប់ទឹះរបស់បតតប៉ារាម៉ែត្របាទយើងទៅមើលអកម្ដងនេះខរកមុំផ្គុំឡើងដោយផ្លង់ទាំងពីរយើងប្រើរូបមន្តយើងមិនដឹងទេណានេះណារូបមន្តយើងគឺកូ ត kind of right ើតាស្មើជាមួយតម្លៃរខាតនៃ n1 scalare n2 ចែកជាមួយ norm នៃ n1 គុណជាមួយនឹង n2 អញ្ចឹងយើងត្រូវប្រើរូបមន្តហ្នឹងហើយត្បូងគឺយើងត្រូវប្រើអីគេ n1 scalare n2 តាហ្នឹងស្មើឯគេដូចលោកគ្រូរំលឹកមេរៀនយើងពីដើមវីដេអូអញ្ចឹងណាហើយអា norm នេះក៏អញ្ចឹងដែរ norm នៃ n1 នេះក៏អញ្ចឹងដែរដោយគ្រូរំលឹកអញ្ចឹងអញ្ចឹងឥឡូវយើងចាប់បន្តរ ឡង់ p មានសមីការភវៈយ៉ាងម៉េចគឺ x + z - 4 = 0អ្វីដែលយើងត្រូវរកគឺ vector normal vector normal គឺជាអឺគឺជា vector ដែលកូអរណេវាគឺនៅពីមុខ x នៅពីមុខ y និងនៅពីមុខ z បាទនេះពីមុខ x គឺលេខ1ពីមុខ y y យើងអត់មានគឺ0អញ្ចឹង1 0ហើយពីមុខ z ក៏1ដែរអញ្ចឹងគឺ vector normal របស់យើងគឺ1 0 1 ប <Lọc> uh, uh, um, uh, uh ្ល <lọc> ង់ទី2 P2 មានសមីការ y - z - 2 = 0អត់មាន x ទេអញ្ចឹងពីមុខ x គឺលេខ0ហើយពីមុខ y នេះគឺលេខ1ហើយពីមុខ z នេះគឺ-- 1នេះគឺជាប្លង់ទី2របស់យើងបាទប្លង់ទី2មាន vector normal n2 បន្តមកទៀតយើងគ្នារផលគុណ স্ ការេមកគឺអឺ n1 স্ ការេ n2 = 1 គុណ0 0គុណជាមួយ1ហើយ1គុណ -1 នេះ1គុណ0 0គុណ1ហើយ1គុណ -1 យើងយកកូអរនេះតែត្រូវគ្នាបាននេះអាប់ស៊ីគុណអាប់ស៊ីអរនេះគុណអរនេះហើយកោតគុណនឹងកោតហើយបូកបញ្ចូលគ្នាទៅចេញ -1 ដោយសារនេះ0នេះ0ហើយនៅសល់អានេះ1គុណ -1 គឺចេញ -1 នេះជាផុសគុណ scalar របស់យើងបន្តមកទៀតយើងរអីគេរណោមនៃ អិនមួយនោមយើងដឹងហើយយើងត្រូវពាក់ឬហើយយើងដាក់មកមួយកា ਰੇ 0កា ਰੇ មួយកា ਰੇ មួយកា ਰੇ 0កា ਰੇ មួយកា ਰੇ ចំឡើយចាញ់មួយកា ਰੇ មួយ1 1 2ឬ2អញ្ចឹងតើហើយអិន2ក៏ដូចគ្នាដែរគឺ0កា ਰੇ 1កា ਰੇ - 1កា ਰੇ នេះ0កា ਰੇ - 1កា ਰੇ 1កា ਰੇ ហើយ- 1កា ਰੇ បូកបញ្ចូលគ្នាអានេះដកលើកជាកា ਰੇ គឺចាញ់បូកវិញណា1 + 1 + 0គឺស្មើឬ2ដូចគ្នាហើយយើងអាចរកកោសតាតាបានហើយ កូសតាតាយើងគឺស្មើជាមួយនឹងតម្លៃដែខាតនៃកន្លែងផុសគុណ scaley យើងរកឃើញដក1យកមកចំណោះកន្លែងនោមនៃ n1 យើងរកឃើញឬ2យកមកចំណោះនោមនៃ n2 រកឃើញឬ2ដែរយកមកចំណោះហើយយើងគិតតើតម្លៃដែខាតវាចេញមកបូកហើយឬ2គុណឬ2វាចេញមកគឺ2ឬ2គុណឬ2វាចេញមកគឺឬ2ក៉ារ៉េឬ2ក៉ារ៉េគឺស្មើ2អញ្ចឹងកូសតាតាយើងស្មើ1ឬ2 កណះ கோ ដតាស្មើ1ឬ2តេតាស្មើប្រមាណអានឹងគឺអនុគមទីកោណមិត្តយើងរំលឹកផ្នែកទី11ណាអញ្ចឹងនៅពេលដែល கோ ដតាស្មើកលាស់នោះតេតារបស់យើងស្មើ60ឬក៏ផៃលឺ4អ្នកខ្លះសេះផៃលឺ4អ60ឬក៏ផៃលឺ3យើងអាចសេះផៃលឺ3ក៏បានដែរអត់អីទេបាទអញ្ចឹងដូចនេះមុំដែលគុំឡាងរវាងប្លង់ទាំងពីរគឺ តតាស្មើ60ដឺក្រេមុំដែលគុំឡើងរវាងប្លង់ទាំងពីរគឺតតាស្មើ60ដឺក្រេយើងរកឃើញប៉ុណ្ណឹងបាទនេះចប់លំហាត់ទី1ឥឡូវយើងចូលដល់លំហាត់ទី2ទៀតរកមុំគុំឡើងដោយប្លង់ទាំងពីរដូចខាងក្រោមប្លង់ទី1បាទគឺ 5x -ជាមួយនឹង 3y + 7ស្មើ4អាហ្នឹងគឺជាប្លង់ទី1ប្លង់ទី2គឺ x ប ny… uh, ូកជាមួយនឹង 4y បូកជាមួយ 7z ស្មើ1បាទនេះគឺលំហាត់កលំហាត់ខ 3x បូកជាមួយនឹង y - 4z ស្មើ3ហើយនឹងអប្លង់ទី2គឺ -9x - 3y + 12z ស្មើ4តើមុំរវាងប្លង់ទាំងពីរអមុំដែលគុំឡើងរវាងប្លង់ទាំងពីរនេះមានអតម្លៃស្មើប្រមាណអូខេឥឡូវយើងមើលចម្លើយបងប្អូនគ្នា នេះកនេះដឹងហើយតោះគុណអឺ witternormal គឺជាលេខដែលនៅពីមុខ x គឺលេខ5 - 3ហើយនឹង1 5 - 3ហើយនឹង1បាទនេះគឺជា witternormal ហើយអឺមួយទៀតដែរប្លង់មួយទៀតដែរគឺមានសមីការអញ្ចឹងហើយមើលពីមុខ xyz for យើងទៅគឺ1 4 7អាហ្នឹងហើយគឺជា witternormal របស់ប្លង់ទី2គឺ n2 យើងមើល n1 ហើយ n2 scalar ទៅយើងគណនា product scalar របស់គេចេញអីបាទនេះ n1 scalar n2 ស្មើ5 * 1យកធាតុត្រូវគ្នាគុណចូលគ្នាណា -3 * 4 1 * 7 5 * 1 -3 * 4 1 * 7អានេះចេញ5កន្លែងនេះគឺចេញ -12 កន្លែងនេះគឺចេញ7ទូទាត់គ្នាទៅគឺ5 + 7ចេញ 12 12 - 12 = 0នៅពេលដែលផលគុណ scalar ស្មើ0មានន័យថាយ៉ាងម៉េចមានន័យថា plong ទាំងពីរនឹងគឺកែងគ្នាមានន័យថាតេតារបស់យើងស្មើ90ដឺក្រេអានឹងយើងប្រើវិបាករបស់មេរៀនយើងណាគេនិយាយថានៅពេលដែល n1 scalar n2 ស្មើ0នោះគេទាញបាន plong p1 ឬក៏ alpha 1ហើយនិង alpha 2នេះគឺកែងគ្នា បាទបន្ទាប់មកទៀតគឺយើងមើលអាខទៅយើងមើលអាខអប្លង់ for យើងគឺនៅពីមុខ x គឺលេខ3នៅពីមុខ y គឺលេខ1នៅពីមុខ z គឺ -4 អញ្ចឹងអាលេខនៅពីមុខ x y z ហ្នឹងហើយគឺជា co-ordinate vector normal អញ្ចឹង n1 យើងគឺស្មើ3 1ហើយ -4 បាទនេះគឺ n1 for យើងអប្លង់ទី2គឺ -9 នៅលេខនៅពីមុខ x ហ្នឹងគឺ -9 លេខដែលនៅពីមុខ y គឺ -3 លេខដែលនៅពីមុខ z គឺ12អញ្ចឹងអានឹងហើយគឺជាកូអរណេនៃ vector ណော့មលគឺ n2 n2 គឺស្មើប៉ុណ្ណឹងបន្តមកទៀតយើងមើលតំណែងតំណងរវាង n1 និង n2 យ៉ាងម៉េចនគ្នាឥឡូវយើងមើលបើស្អនយើងគុណ n1 នេះថែម -3 ទៅវាចេញអា n2 នេះឃើញទេអញ្ចឹងហើយគ្រូអាចរសេថា n2 គឺស្មើជាមួយនេះគូលើកប៉ុណ្្នឹងយកទៅដាក់លើកយកមកដាក់មកហើយយើងទាញ -3 ជីកតាមក -3 កតាឲ្យ -9 ទាញ -3 ទៅបាត់គឺស្មើ3នៅសល់3អា -3 នេះទាញ -3 ទៅបាត់នៅសល់1អា12នេះទាញ -3 ទៅបាត់គឺនៅសល់ -4 បាទយើងនឹងទាញថាស្មើជាមួយនឹង -3 គុណជាមួយនឹង n1 ដោយសារតែនេះ3 1 ហើយ -4 នេះគឺជាកូអរណែលរបស់ n1 អញ្ចឹងយើងអាចសេថាស្មើជាមួយ -3 គុណជាមួយនឹង n1 អញ្ចឹងយើងឃើញថា n2 របស់យើងគឺស្មើជាមួយ -3 n1 អានឹងតាមវិបាកទី2ដែលបើសិនណាជាយើងរកឃើញ n2 ស្មើជាមួយនឹង ka n1 នោះគេទៀញបានប្លង់ទាំងពីរនឹងគឺស្របស្របគ្នាបាទនេះចប់លំហាត់ទី2របស់យើង ដើម្បីឲ្យយល់អលំហាត់ទី2នេះឲ្យកាន់តែច្បាស់លោកគ្រូនឹងបង្ហាញអប្លង់ទាំងពីរនឹងនៅក្នុងកម្មវិធីមួយដែលមានឈ្មោះថាកម្មវិធី GOJPRA បាទឥឡូវយើងចាប់ដើមទាំងអស់គ្នាបាទឥឡូវចូលមើលក្នុងកម្មវិធី GOJPRA ហើយយើងអាចរកមើលកម្មវិធី GOJPRA នៅក្នុង Play Store ក៏បានឬក៏នៅក្នុង App Store ក៏បាន យើងគ្រាន់តែវាយពាក្យថា JioSaPrra នៅក្នុង App Store ឬក៏ Play Store យើងនឹងឃើញកម្មវិធីហ្នឹងហ៎បាទកម្មវិធីហ្នឹងហ៎ហើយនៅក្នុងកុំព្យូទ័រងាយគាត់ទៅវាយពាក្យ JioSaPrra 3D អ៊ីចឹងទៅយើងអាចយកវាមកប្រើបានអូខេឥឡូវយើងចាប់ដើមប្រើទាំងអស់គ្នាដំបូងគឺគ្រូចង់លុបចង់បិទអាប្លង់នេះចោលប្លង់បាតអាហ្នឹងហៅប្លង់បាតគ្រូគ្រាន់តែចុចនៅក្នុង Setting ហើយ ដោះពាក្យនេះទៅវាបាត់អ្នឹងហើយនេះគឺជាអតម្រុយរបស់យើងតម្រុយរបស់យើងគឺមានអាកោហមនេះគឺជាតម្រុយ AX បាទហើយអា P ពោបៃតងនេះគឺជាអ V ហើយអាពោខៀវនេះគឺជាអកូនបាទនេះគឺជាតម្រុយរបស់យើងបាទអញ្ចឹងអញ្ចឹងគ្រូនឹងអប្រោលកម្មវិធីជាអូជាប្រានេះ ដើម្បីវាយប្លង់2ដែលស្ថិតនៅក្នុងឧទាហរណ៍ទី2របស់យើងអូខេឥឡូវយើងចាប់ដើមវាយទាំងអស់គ្នានេះយើងចុចចូលខាងនេះហើយយើងដាក់មក 5x - 3y 5 x ដកជាមួយនឹង 3y 3y ហើយបូក z ស្មើ4បូកជាមួយនឹង z ហើយស្មើជាមួយនឹង4 នេះគឺជាសមីការប្លង់របស់យើងមួយយើងចុច enter ទៅបានសមីការប្លង់នេះមួយបានប្លង់របស់យើងមួយទី2គឺប្លង់មួយទៀតគឺ x បូកជាមួយនឹង 4y x បូកជាមួយនឹង4 y ហើយអូបូកជាមួយ 7z បូកជាមួយនឹង 7z ស្មើជាមួយនឹង សំណួរ1បាទនេះគឺជាប្លង់ទី2របស់យើងយើងចុច Enter ណាហើយយើងមើលប្លង់ទាំងទីនេះមិនគ្នាតាមរយៈលំហាត់របស់យើងមិនហ្នឹងយើងត្រូវឃើញថាប្លង់ទាំងទីមិនហ្នឹងគឺកែងគ្នាឥឡូវយើងមើលមើលឃើញកែងគ្នាយើងមើលតិចតើឃើញវាកែងគ្នាអត់តើប្លង់ទាំងទីហ្នឹងគឺកែងគ្នាអូបាទនេះយើងមើលដល់ប៉នេះយើងដឹងហើយថាវាមិន នឹងក ਾਇ ងនេះបើសិនណាជាយើងមើលឲ្យចំអនេះក៏វាចំប្លង់របស់វាគឺដឹងតែប្លង់ទាំងពីរដែលយើងលើកឡើងនេះគឺដឹងក ਾਇ ងគ្នាហើយវាជាលក្ខណៈប្លង់ពីរក ਾਇ ងគ្នាហើយដើម្បីរកឲ្យប្លង់ទាំងពីរក ਾਇ ងគ្នាយើងដឹងហើយតាមអរូបមន្តយើងគណនាផលគុណ scalare នៃ vector អណមលទាំងពីរទៅគឺបើចេញ0ហ្នឹងថាប្លង់ទាំងពីរយើងក ਾਇ ងគ្នាហើយបាទ អកដែរគឺគ្រូនឹងលើកឡើងឲ្យយើងមើលឃើញសម្ពាត់ខដូចគ្នាដែរគ្រូនឹងវៃសមីការប្លង់ចូលសមីការប្លង់យើងគឺ 3x បូកជាមួយនឹង y - 4z 3 x បូកជាមួយនឹង4ណូឡងទៀត 3x បូកជាមួយនឹង y -4z ស្មើ3 -4z ស្មើជាមួយនឹង3អានេះគឺជាសមីការប្លង់មួយយើងចុច enter ទៅដើម្បីបញ្ចូលសមីការប្លង់មួយទៀតអញ្ចឹងសមីការប្លង់មួយទៀតគឺ -9 -9x -3y -3y ហើយ +12z ស្មើ4បូកជាមួយនឹង12 zat ស្មើជាមួយនឹង4នេះគឺជាសមីការប្លង់ទី2ឥឡូវយើងមើលប្លង់ទាំងពីរនឹងຫມိတ်គ្នានេះយើងឃើញហ៎ប្លង់ទាំងពីរនឹងຫມိတ်គ្នាបើស្អណ្ណែយើងមើលឲ្យចំទៅឃើញថាវាស្របគ្នាបាទយើងមើលឲ្យចំប្លង់របស់វានេះ មានតិចទៀតទៅនេះហ៎ឃើញថាប្លង់ទាំងពីរហ្នឹងគឺស្របគ្នាស្របគ្នាមានលក្ខណៈយ៉ាងម៉េចគឺ vector normal របស់ប្លង់មួយស្មើជាមួយនឹង k vector normal របស់ប្លង់មួយទៀតអញ្ចឹងយើងមើលណាគ្រូឲ្យមើលឃើញហ៎បើស្អណ្ណែយើងមើលទៅឃើញថាប្លង់ទាំងពីរហ្នឹងមិនខ្មិចវាលក្ខណៈស្របគ្នាឥឡូវគ្រូដូរពណ៍បន្តិចទៅដើម្បីឲ្យយើងងាយស្រួលដូរពណ៍បាទនេះបិទពណ៍ đô pô បន្ត <tbie> <tsch economies> <tbie> <tbie> ិចបាទនេះប្លង់ប្លង់ទី2របស់យើងយើងមើលទៅប្លង់ទី1ទី2គឺព ò ខុសគ្នាហើយហើយប្លង់ទាំងពីរហ្នឹងគឺស្របស្របគ្នាបាទគ្រូអាចដាក់ឲ្យឃើញថាស្របគ្នាបានតាមយគ្គម្មវិធីជីអូជីប្រាហ្នឹងបន្ទាប់មកទៀតគឺយើងនឹងចូលដល់លំហាត់ប្រតិបត្តិ console អាចយករូបមន្តដែលគ្រូបរៀនថ្ងៃនេះមេរៀនដែលគ្រូបរៀនថ្ងៃនេះយកទៅធ្វើលំហាត់មួយហ្នឹងមានកខទី1គឺគេឲ្យយើងរកសមីការប៉ារ៉ាម៉ែត្រនៃបត៌តដែលជាប្រសពរបៀង plang ទាំងពីរហ្នឹងទី2គឺរកមុំគុំរបៀង plang ទាំងពីរហ្នឹងកខហ្នឹងយើងអាចរកបានតាមរយៈឧទាហរណ៍និងតាមរយៈមេរៀនដែលគ្រូបរៀនមិនហ្នឹងបាទ បន្តពីរៀនមេរៀននេះហើយយើងនឹងអាចសន្ទនាបានថាសិស្សទាំងអស់គ្នានឹងអាចប្រើប្រមុននឹងឲ្យដោះស្រាយលំហាត់មុម្គុំនេះពីវីដេអូបានយ៉ាងល្អបាទជាចុងក្រោយគឺខ្ញុំសូមថ្លែងអំណរគុណដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមដល់ចប់ហើយគ្រប់ជួនពរឲ្យលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាជោគជ័យ ក្នុងការបង្រៀននិងការរៀនហើយសូមអរគុណសូមជម្រាបលា